បាទ Hello ក៏ដូចជាសួស្តីទៅកាន់អ្នកទាំងអស់គ្នាដូចជាខានឃើញមុខខ្ញុំមួយរយៈឯត្រូវធម្មតាទេយើងមនុស្សម្នាក់ៗយើងរវល់រៀងៗខ្លួនអញ្ចឹងទៅក៏មិនសូវជាបានចេញវីដេអូជាប់លាប់អីណាស់ណាដែរហើយមួយរយៈក្រោយហ្នឹងគឺថាគ្នាយើងបុក chat សួរច្រើនខ្លាំងមែនតើតាមសំណាក់ Telegram ហើយបើនិយាយពី TikTok វិញគឺអូសសឹងតែមិនផុតហ្មងអ្នកនរគ្នាគឺថា viral ខ្លាំងមែនតើអើរបៀបថា hack skin អញ្ចឹងទៅយើងចូលលេងចូលអីបានអញ្ចឹងណាយើងពាក់កៅអៅស្អាតៗទៅយើងចូលលេងទៅគេមើលឃើញអីអញ្ចឹងទៅហើយអ្នកខ្លះទៅក៏ចូលលេងទៅគេមើលមិនឃើញអញ្ចឹងទៅនឹងវាខុសៗគ្នាទាំងហ្នឹងហើយក៏មានមួយចំនួនធំក៏គាត់ធ្វើអត់បាននៅពេលដែលគាត់ chat មកសួរអញ្ចឹងទៅគាត់ថតវីដេអូឲ្យមើលអញ្ចឹងទៅក៏ឃើញដូចជាបញ្ហាដែលថាចេញខុសគ្នាអញ្ចឹងណាដែល ID វាលោតតែពាណិជ្ជកម្មចង់មានន័យថាវាលោតតែពាណិជ្ជកម្មដល់ពេលអញ្ចឹងទៅវាអត់ដំណើរការមួយអាហ្នឹងអាបញ្ហាមួយហ្នឹងក៏រៀងពិបាកដែរតោះតែយើងចាំជួនកាលថ្ងៃហ្នឹងគេធ្វើច្រើនអញ្ចឹងទៅក៏វារៀងរអាក់រអួលវាតាក់អញ្ចឹងណាតាក់ហ្នឹងដូចជាលោតពាណិជ្ជកម្មយកលោតពាណិជ្ជកម្មយកអញ្ចឹងទៅហើយបញ្ហាមួយទៀតនៅពេលដែល install file វាហើយប្រហែលជាគ្នាយើងធ្វើខុសកន្លែងណាកន្លែងណីក៏មិនដឹងដែរ app របស់យើងគឺប្រើការអត់ការទេ VPN ហ្នឹងប្រើការការចូលហ្គេមអត់ចូលអញ្ចឹងណាចូលហ្គេមទៅអត់ចោះអញ្ចឹងទៅហ្នឹងហើយតោះឥឡូវកុំឲ្យខាតពេលរបស់អ្នកនរគ្នាយូរចូលទៅមើលការធ្វើទាំងអស់គ្នាទៅចឹងនឹងថាវាងាយស្រួលឬក៏វាលំបាកដល់កម្រិតណាចឹងទៅយើងកុំភ្លេចទៅទស្សនាវីដេអូនឹងដល់ចប់មុននឹងចូលទៅកាន់ការធ្វើខ្ញុំសូមពឹងចិត្តរបស់អ្នកនរគ្នាឲ្យជួយចុច Subscribe ខ្ញុំអ្នកមួយទៅដើម្បីទទួលបានវីដេអូថ្មីៗបន្ថែមតោះឥឡូវកុំឲ្យខាតពេលយូរយើងចូលទៅធ្វើទាំងអស់គ្នាទៅសម្រាប់អ្នកដែលមកថ្មីថ្មោងចឹងណាអត់ធ្លាប់ hack skin ពីមុនមកចឹងទៅយើងចូលទៅកាន់ App Store យើងមក download app មួយនេះមួយហើយបើអ្នកដែលគាត់ធ្លាប់ធ្វើពីមុនមកមាន app នឹងស្រាប់ហើយយើងអាច skip កន្លែងហ្នឹងចោលបានបន្ទាប់ពីគ្នាយើង download app នឹងរួចរាល់ហើយគ្នាយើងមើលទៅខាងក្រោមវីដេអូហ្នឹងក៏បានវីដេអូដែលខ្ញុំដាក់លើអេក្រង់ក៏បានយើងចុចទៅក្រោម description ទៅយើងឃើញ link មួយ link នៅខាងលើគេទាំងអស់ហ្នឹងហើយចូលទៅកាន់ link ហ្នឹងទៅនឹងចូលទៅដល់ channel Telegram របស់ខ្ញុំហើយហើយដែលខ្ញុំបាន pin file ហ្នឹងទុកនៅក្នុង channel Telegram ហ្នឹងអញ្ចឹងណានៅពេលដែលយើងចូលទៅដល់ channel Telegram យើងហើយយើងឃើញ file វាហើយយើង download វាមកអ្នកគ្នាបន្ទាប់ពីយើង download វារួចរាល់ហើយយើង save file វាដាក់ចូលឯកសារដាក់ចូលកន្លែងឯកសារឧទាហរណ៍ថាគ្នាយើងមាន document យើងដាក់ក្នុង document ក៏បានមានអីផ្សេងផ្សេងដាក់អីផ្សេងផ្សេងក៏បាន on my phone ដាក់ on my phone ក៏បានដែរតែដាក់ទៅយើងស្រួល import វាយើងស្រួលចូលរកវាហើយតិចទៀតខ្ញុំសុំលើកព័ត៌មានអត់ពីកន្លែងហ្នឹងបន្តិចព្រោះដោយសារតែមានគ្នាយើងពីច្រើនគាត់គាត់អត់យល់ថងកន្លែងហ្នឹងគឺខ្ញុំលើកព័ត៌មានលម្អិតឲ្យកាន់តែងាយយល់អញ្ចឹងណាឲ្យកាន់តែច្បាស់ជាងមុនហើយងាយយល់ហើយពេលឃើញបើខ្ញុំលោតចេះអីតិចឆ្ងល់មិនចាំឆ្ងល់ទេដោយសារតែខ្ញុំធ្លាប់ download save វាដាក់ក្នុងហ្នឹងហើយក៏ខ្ញុំ save ម្ដងទៀតក៏វាលោតចឹងហើយមិនឆ្ងល់ទេហ្នឹងបន្ទាប់ពីយើង save file វារួចរាល់ហើយយើងចូលទៅកាន់ app ដែលយើង download មុនហ្នឹងហ៎យើងចូលទៅកាន់ app ហើយយើងកន្លែងទៅមើលជួរខាងក្រោមយើងយកទី3យើងយកទី3ហើយយើងចុចទៅខាងក្រោមគេអាកន្លែង strict ហ្នឹងដើម្បី import file import file ហ្នឹងគឺមានន័យថាយើងយកអា file យើង download មកហ្នឹងយកមកដាក់ក្នុង app ហ្នឹងដើម្បី install វាចេញ install គឺមានន័យថាឲ្យវាដំណើរការគឺនិយាយថាមិនអញ្ចឹងក៏បានដែរឲ្យវា file វាហ្នឹងវាដំណើរការអញ្ចឹងទៅយើងអាចធ្វើបានវា100%ហើយហើយយើង import វារួចរាល់ហើយយើងកន្លែងទៅមើលជួរខាងក្រោមយើងយកទៅកន្លែង setting ទៅពេលដែលយើងចូលមក setting អញ្ចឹងមកអាថងកន្លែងនេះយើងកន្លែងយកឥឡូវគេទៅហើយបើថងកន្លែងនេះវិញវាមានបើកមានបើកមានបិទអញ្ចឹងណាហើយបើបោះអ្នកទាំងអស់គ្នាវាបិទចុចបើកវាមកហើយអាក្រោមហ្នឹងមួយយើងចុចទៅកន្លែងហ្នឹងដើម្បីដល់អឺ download file ដែលយើង import វាចូលមុនហ្នឹងយើងចុច download វាមកថងកន្លែងហ្នឹងរបស់ខ្ញុំគឺវាអត់ឲ្យ down ទេដោយសារខ្ញុំធ្លាប់ធ្វើអញ្ចឹងណាតែខ្ញុំហ៊ាននិយាយថាកន្លែងហ្នឹងស្រួលទេអ្នកគ្នាចុច down មក down down វាហើយវា load នៅខាងក្រោមដូចថា down ពេញអញ្ចឹងវា load នៅខាងក្រោមទៅចុច click លើវាមួយទៅវាចូលទៅដល់កន្លែងឯកសារឯកសារហើយយើងឃើញឯកសារដែលយើង download បានហើយចុចលើវាមួយពឹកអញ្ចឹងមកបានហើយយើងចូលទៅ setting ទៅវាឲ្យ install profile ហើយខ្ញុំពិបាកឧទាហរណ៍ឲ្យមើលនេះខ្ញុំថតតែកន្លែងនេះឲ្យមើលអញ្ចឹងណាងាយស្រួលទេចាំមើលហើយអាកន្លែង install profile ហ្នឹងមិនមែនយើង install profile ហើយវាហើយណាអ្នកគ្នាចុចទៅកន្លែង general ហើយចុចទៅលើគេខាងលើគេបង្អស់ហើយយើងអូសទៅខាងក្រោមអូសទៅខាងក្រោមគេបង្អស់យើងចុចទៅបើកកន្លែងកន្លែង file ហ្នឹងមួយទៀតឈ្មោះ file ហ្នឹងមួយទៀតដូចយើង install profile មកយើងចូលទៅកន្លែងហ្នឹងបើកវាមកដើម្បីឲ្យវាដំណើរការកន្លែងហ្នឹងក៏សំខាន់ដែរបើយើងអត់បើកហ្នឹងអាចនឹងបញ្ហាយ៉ាងច្រើនតិចជួបបញ្ហាតិចអាចនឹង hack skin ទៅចូលហ្គេមអត់កើតអាហ្នឹងគឺវាអញ្ចឹងបើកកន្លែងហ្នឹងអញ្ចឹងមកទៅពេលពេលយើង download អាកន្លែងមុននឹង install profile ហ្នឹងនៅក្នុង app ហ្នឹងយើង download មកគេដាក់រូបឲ្យយើងមើលអីគេឲ្យយើងបើកតាមហ្នឹងហើយដូចខ្ញុំអុសឲ្យមើលអញ្ចឹងណាគេដាក់ឲ្យមើលហើយយើងធ្វើតាមគេអញ្ចឹងមកតែប៉ុណ្្នឹងមករួចជាការស្រេចហើយហើយបើសម្រាប់ link ទី2នេះវិញគ្នាយើងមួយចំនួនប្រហែលជាយល់ហើយដោយសារតែវាអត់មានពិបាកទេ link ទី2នេះយើងគ្រាន់តែចូល link ហ្នឹងហើយយើងទៅpaste ID game របស់យើងចូលក្នុងហ្នឹងហើយចុចក៏ទៅស្គាល់តែកន្លែងហ្នឹងវាពាណិជ្ជកម្មច្រើនតិចតែនៅពេលដែលយើងចុចពេញហើយយើងចូលទៅបើក app app ដែលយើងអឺ import file app ដែលយើងយក file ហ្នឹងមកទុកក្នុងហ្នឹងមិញណា VPN ហ្នឹងយើងដាក់កន្លែង link នេះរួចរាល់ហើយយើងចូលទៅបើក app ហ្នឹងទៅចូលទៅហ្គេមបានហើយហ្នឹងហើយអ្នកទាំងអស់គ្នាហើយសម្រាប់វីដេអូមួយនេះគ្នាយើងយល់ប្រហែលភាគរយដែរបើមានចំណល់ថងកន្លែងណាទៀតអាច comment សួរបន្ថែមឬក៏ chat មកសួរក៏បានដែរ ជាចុងក្រោយខ្ញុំសូមពឹងចិត្តរបស់អ្នកទាំងអស់គ្នាចុច Subscribe ខ្ញុំណាមួយទៅដើម្បីទទួលបាននូវវីដេអូថ្មីៗបន្ថែមទៀតហើយបើសិនជាមានចម្ងល់អីកុំភ្លេច comment សួរគ្នាយើងឬក៏ chat មកសួរខ្ញុំក៏បានដែរបើខ្ញុំអាចឆ្លើយបានខ្ញុំនឹងឆ្លើយតាមរយៈ comment ឬក៏ chat ជាសលេងបើថាចម្ងល់របស់អ្នកនរគ្នារៀងវែងដែរខ្ញុំអាចនឹងចេញវីដេអូបកស្រាយចឹងណាឲ្យអស់ចម្ងល់របស់អ្នកនរគ្នាចឹងទៅហ្នឹងហើយអ្នកនរគ្នាហើយសម្រាប់វីដេអូរបស់យើងគឺមានតែប៉ុណ្្នឹងទេហើយបើសិនជាគ្នាយើងចង់ទស្សនាខ្ញុំបាញ់ custom កុំភ្លេចអាចចូលមើលបានយ៉ាហើយសម្រាប់វីដេអូរបស់យើងគឺកាត់មកដល់ទីបញ្ចប់ហើយជាចុងក្រោយក៏អរគុណដល់អ្នកទាំងអស់គ្នា។ Thank you very much.